តោះយើងមកមើលវិញ្ញាសាប្រឡងគ្រូមធ្យមឆ្នាំ2019បន្តិចបាទយើងមើលវិញ្ញាសាយើងមើលវិញ្ញាសាបាទវិញ្ញាសានេះចាញ់ពីរប្រភេទបេក្ខនិតហើយនិងធរនិមិត្តធរនិមិត្តមាន2ហើយបេក្ខនិតមានចំណោតប្របាបអង្គនិក្រាលកំ្លិចហើយនឹងខ្សែកោងបាទអញ្ចឹងមួយមាន5បាទអញ្ចឹងយើងមើលទាំងអស់គ្នាបាទឥឡូវយើងមើលចំណោតបាទរសិបកម្មទឹកត្រី1ប្រើដបអស់ចំនួន1400ដបអញ្ចឹងដើម្បីធ្វើចំណោតបានយើងគ្រាន់តែជាបំរាប់វាមកបាទដើម្បីច្រកទឹកត្រីទាំងអស់មានចំនួន600លីត្រទឹកត្រីទាំងអស់600លីត្រគុតបាទគេដឹងថាក្នុងចំណោមដបទាំង1400ហ្នឹងមានដបខ្លះចំណុះ500មីលីលីត្រនិងដបខ្លះចំណុះដបខ្លះចំណុះ375មីលីលីត្រចូលរកចំនួនដបដែលបានប្រើតាមប្រភេទនីមួយៗមានន័យថាចម្លើយរបស់យើងគេឲ្យយើងរកចំនួនដបដែលច្រកចំនួនដបចំណុះ500មីលីលីត្រហើយនឹងចំនួនដបចំណុះ375មីលីលីត្រនេះគេដាក់ថាសម្រាប់ខ្នាតនេះគឺប្រើលីត្រហើយខ្នាតនេះប្រើមីលីលីត្របាទណាយើងអត់មានអីប្រវាទេយើងតាំងវាមកបាទយើងតាំង x ជាចំនួនដបជាចំនួនដបចំណុះ500លីត្រមកបាទយើងតាំង x ជាចំនួនដបចំណុះ500មីលីលីត្រ y ជាចំនួនដបចំណុះ375មីលីលីត្រហើយនេះដែលគេឲ្យចំនួនទឹកត្រីដែលគេឲ្យគិតជាលីត្រអញ្ចឹងណាចឹងដើម្បីឲ្យយើងរកជាមីលីលីត្រខ្នាតវាឃើញគឺយើងត្រូវបំបីវាទៅជាមីលីលីត្រអញ្ចឹង2លីត្រទៅជាមីលីលីត្រគឺមិនត្រូវគុណនឹង10គុណ3អញ្ចឹងវា600លីត្រវាទៅជាបាទ600000នេះគុណនឹង10គុណ3មកបាទអញ្ចឹងវាឃើញទៅជា600000លីត្រអញ្ចឹង600000មីលីលីត្រហ្នឹងណាអញ្ចឹងតាមបំរាប់យើងមើលអញ្ចឹងចំនួនដបទាំងអស់មានប៉ុណ្ណេះអញ្ចឹងបាទនេះដែរយើងតាំងជាចំនួនដបអញ្ចឹង x + y ស្មើនឹង1400ចា៎ហ្នឹងពុទៀតដបចំណុះ500មីលីលីត្រយើងអត់ដឹងថាប្រមាណទេអញ្ចឹងយើងយក500មីលីលីត្រគុណនឹង x មកបូកចំណុះ375យក375គុណនឹង y ហើយវាស្មើនឹង600000មីលីលីត្របាទនេះឃើញហ៎បាទនេះចំណុះវាអានេះគឺចំណុះបូកចូលគ្នាមកឃើញប៉ុណ្ណឹងបាទណាបាទហើយយើងចែកវានឹង125នេះចែកអង្គទាំងអង្គខាងក្រោមនេះបាទអង្គនេះនេះជាសរសេរដដែលទេអញ្ចឹងយើងបានចែក125នេះចែក125ឃើញ4ចំនួន 4x បូកនេះចែក125ឃើញ3អញ្ចឹង 3y ស្មើ600000ចែកនឹង125ឃើញ4800បាទយើងចែកវាមកបាទយើងរៀនចែកវាមកបាទឃើញប៉ុណ្ណឹងអញ្ចឹងនៅក្នុងនេះវាជាប្រព័ន្ធសមីការពីរអញ្ញត្តិបាទប៉ុន្តែសមីការដេក្រេទី1មានពីរអញ្ញត្តិអញ្ចឹងយើងប្រើតាមវិធីបានច្រើនវិធីផ្ទឹមបូកប្របាត់វិធីជំនួសវិធីអីក៏បានដែរបាទតែនេះខ្ញុំគុណចូលទេសមូលខ្ញុំគុណលើនឹង4នឹង4តែម្ដងទៅគឺយើងបាន 4x + 4y នេះគុណ4ចូលមកបានប
គុណមកបាន 56,000 អឺ 5,600 បាទតែមកយើងប្រើផលដកវាមកអញ្ចឹងយើងនឹងបាននេះដល់នេះ0 4 y ដល់ y សល់ y ស្មើបាទអញ្ចឹងឃើញនេះវា6ដល់ជិត10ទៅដល់ដក8សល់2 2 6 8អញ្ចឹងឃើញនៅសល់800 y បាទបើ y ស្មើ800យើងយក y មកចំនួនក្នុងនេះមកយើងទាញរក x គឺ1400ដល់800សល់600អញ្ចឹងដូចនេះចំនួនដបដែលមានចំណុះ500មីលីលីត្រគឺមានចំនួន600ដបហើយចំនួនដបដែលមានចំណុះ375មីលីលីត្រគឺមានចំនួន800ដបចប់បាទនេះគឺចំណោទយើងគឺមានប៉ុណ្ណឹងអញ្ចឹងនៅក្នុងការដែលយើងធ្វើចំណោទហ្នឹងវាអត់នេះទេឃើញទេសំខាន់ការយល់ឲ្យយើងយល់ឲ្យច្បាស់យើងយល់មកយើងធ្វើឲ្យបានហ្នឹងគឺលំហាត់ទី1បាទអញ្ចឹងយើងមើលមួយទៀតបាទមួយទៀតគឺលំហាត់អង្គនីក្រាលបាទគឺលំហាត់ទី3ហើយបាទខ្ញុំធ្វើរំលងព្រោះកុំឲ្យវាវែងវីដេអូពេកបាទអង្គនីក្រាលអង្គនីក្រាលនេះគឺប្រើអង្គនីក្រាលរូបមន្តតាមអង្គនីក្រាលចំនួនចំនួនអថេអញ្ចឹងយើងមើលអង្គនីក្រាលនេះគឺមាន1បូកអសគុណអិចនេះអសគុណអិចអញ្ចឹងយើងមានរូបមន្តបាទយើងមានរូបមន្តអង្គនីក្រាលមកនេះអង្គការអេព្រីមនៃ x គុណ fn នៃ x និយាយចំទៅអានេះវានេះដែរនឹងជាងដូចយើងនេះដែរនឹងអញ្ចឹងយើងបាន fn បូក1នៃ xលើ n បូក1ហើយបូក0អឺមួយទៀត10បាទនេះគឺដូចយុមុនយើងអង្គការ x គុណ n ធម្មតាដែរហ្នឹងបាទហើយមួយទៀតគឺយើងអង្គនីក្រាលរបស់យើងអង្គនីក្រាលបាទ f' នៃ x ហើយលើ s នៃ x បាទហើយ dx អញ្ចឹងគឺយើងចម្លើយយើងបានគឺឡូការីតលោនៃពែនៃ s នៃ x បាទហើយបូក c តែម្ដងគឺប៉ុណ្្នេះបាទចានេះយើងក៏លេចឃើញថានេះអឺយើងអាចយក c ជា prime បានហើយអញ្ចឹងយើងអាច c មកគឺបាន1បូក e sec x prime ព្រោះ derivative 1 0ចានេះ e sec x នៅតតែហ្នឹងហើយ sec x កាលណាយើង derivative វាមកវាមិននៅតតែมัน e sec x មិនដែរបាទចានេះគឺ f prime នៃ x លើ s នៃ x f prime នៃ x លើ s នៃ x អញ្ចឹងឃើញឡូនៃពែនៃ fx fx បាទអញ្ចឹងស្មើឡូនៃពែនេះ1បូក e នៃ sec x កំណត់ពី0មក1ពេលយើងចំនួន1ចូលទៅគឺបានឡូនៃពែ1បូក e ដកចំនួន0ចូលមកឃើញឡូនៃពែនៃ1បូកនឹង e sec 0 1នេះបូកអត់កើតទេអានេះយើងបូកគ្នាបាន2ចឹងឃើញឡូននៃពែនៃ1បូកអឺដកឡូននៃពែនៃ2ឡូននៃពែនៃផលដកចេញឡូននៃពែនៃផលផលចែកបាទចឹងឃើញឡូននៃពែនៃ1បូកអឺលើ2ចឹងដូចនេះ e របស់យើងគឺស្មើប៉ុណ្ណឹងបាទអឺចឹងយើងត្រូវអានេះវាជាលំហាត់ធម្មតាទេបាទគឺលំហាត់ដែលយើងច្បាស់គឺប្រើអថេចំនួនអត់ចេញអង្គការដល់ផ្នែកបើដល់ផ្នែកខ្លួនយើងវែងបាទចំណែកអានេះគឺដូចគ្នាដែរបាទដូចគ្នាដដែលនេះយើងឃើញកលិញឃើញថានេះកោសហើយ
resin ណាដូចគ្នាបាទជារូបមុននេះគឺ f' នៃ x គុណនឹង f នៃ x n នៃ x គុណ n នៃ x នៃ x គឺឃើញ fn + 1លើ n + 1បាទធម្មតាអញ្ចឹង derivative sin ចេញកុសបាត់ហើយឃើញហ៎ទីស្មើនឹង0មក30 10អានេះ sin prime derivative sin ចេញកុសត្រូវហើយនេះបាទនេះនេះតែចូលរមុន f prime f fn អញ្ចឹងឃើញ f របស់យើងគឺ sin អញ្ចឹងឃើញ n + 1លើ n + 1បាទអញ្ចឹងឃើញ4 + 1 5លើ5តើធម្មតាចឹងឃើញ10 sin ໄຊກອນ5បាទលើ5ហើយកំណត់ពី0មក30ដល់ពេលយើងចង់ចំនួនចូលកំណត់ពីណាទៅណាហ្នឹងយើងមិនចំនួននេះអាធំមុនបាទចឹងឃើញនេះ10សម្រួលចោលសិនមក10ចៃ5 32ចឹងឃើញ2 sin ໄຊກອນ 5x កំណត់ពី0មក30ចំនួន30ចូល sin 30ប៉ុន្មានsin pi លើ3 sin pi លើ6 sin pi លើ6ឃើញ1លើ2បាទអញ្ចឹងឃើញ1លើ2លើ secon 5អញ្ចឹងស្មើ2គុណនឹង1លើ2លើ secon 5ដកចំនួន0ចូល2គុណ sin 0ជា0មែន0 2 secon 5មែន2 secon 5ឃើញមើល2 secon 5ឃើញប្រមាណបាទ2 secon 5ឃើញ32ត្រូវហើយបាទអញ្ចឹងយើងស្មើមកហើយបាទស្មើ2ដែល32យើងសម្រួលចោលឃើញរួម2ឃើញ1លើ15 6បាទណាដូចនេះបាទយើងទាញបាន z easy បាទ z គឺស្មើនឹង1លើ15 6បាទគឺប៉ុណ្ណឹងបាទអញ្ចឹងខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងបាទហើយចាំរងចាំមើលវីដេអូបន្តទៀតបាទសម្រាប់នេះគឺលំហាត់ប្រឡងគ្រូមជ្ឈមសិក្សាទុបឋមភូមិបាទគ្រូអនុវិទ្យាល័យគឺប្រឡងពីឆ្នាំ2019បាទវិញ្ញាសាគណិតវិទ្យាឯកទេសទី1ដែលឲ្យចាំមើលបន្តទៀតបាទសូមអរគុណ